បងសុំជំរាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC ក៏មានបរិធានបတ်បាទផ្នែកសុខភាពមួយទៀតលើកយកមកជំរាបជូនបងបងប្អូនបាទជាពិសេសនឹងជំងឺពែពន់ទៅនឹងគ្រោះថ្នាក់ណាគ្រោះថ្នាក់គ្រោះថ្នាក់គ្រោះថ្នាក់យ៉ាងម៉េចបាទគ្រោះថ្នាក់ដោយជាការដួលបោកឬក៏ផ្ការប៉ះពៀ អ្នកតកតងទៅនឹងជំងឺគ្រោះថ្នាក់នឹងឯងដែលយើងអឺលើកយកមកជម្រាបជូនបងប្អូនៗជាពិសេសអអ្វីដែលចង់ផ្ដោតនឹងគឺថាការណាគ្រោះថ្នាក់វាកើតនៅបញ្ហាក្រំក្នុងបាទនេះដែលចង់លើកយកមកជម្រាបជូនណាបាទក្រំក្នុងហើយមួយទៀតអឺគ្រោះថ្នាក់ខ្លះវាត្រូវមកក្រំក្នុងហើយគ្រោះថ្នាក់ខ្លះទៀតវាមិនត្រូវមកក្រំក្នុងទេវាលោតរបាក់ឆ្អឹង បាទបាក់បៃឆ្អឹងអីចឹងទៅបាក់ផ្នែកខាងក្នុងអីចឹងទៅអានឹងចង់លើកយកមកជំាបជូនតិចបាទឲ្យបងបងប្អូនៗនោះបានជ្រាបជាពិសេសហ្នឹងគឺថាដើម្បីឈានតរការដោះស្រាយហ្នឹងឲ្យបានត្រឹមត្រូវបំផុតពីព្រោះយើងអាចឃើញថាមានបញ្ហាកើតឡើងហើយអ្នកខ្លះក៏អត់ងាយជាអ្នកខ្លះក៏ជាឲ្យឈឺវិញទៀតក៏មានបាទនឹងកន្លងមកណាបាទអញ្ចឹងហ្នឹងដោយសារការដោះស្រាយវាមិនត្រឹមត្រូវអញ្ចឹងខ្ញុំបាទលើកប្រធានបတ်នេះយកមកជំាបជូនបងបងប្អូនៗឲ្យបានជ្រាប បាទហើយដោយដឹងស្រាប់ហើយថាមុននឹងចូលទៅដល់ប្រធានបတ်ខ្ញុំបាទក៏ធ្វើការជំរាបជូនតកតងទៅនឹងប្រព័ន្ធផ្សព្វផ្សាយបាទរបស់ក្រុមហ៊ុន NBC គឺយើងមានប្រព័ន្ធផ្សព្វផ្សាយតាមរយៈ YouTube បាទ YouTube ហ្នឹងគឺ NBC ពលិសុខភាពបាទបាទ NBC ពលិសុខភាព NBC ហ្នឹងជាភាសាអង់គ្លេសបាទ NBC ជាភាសាអង់គ្លេសហើយដកក្លែបន្តិចទៅពលិសុខភាពបាទ នឹង ABC ពលឹងសុខភាពក្នុង YouTube បងបងប្អូនអាចនឹង enjoy enjoy ចូលមើលទៅណាស្វែងយល់តាក់ទងរឿងរ៉ាវសុខភាពបាទហើយเพจហ្នឹងក៏ ABC ពលឹងសុខភាពដែរចំណែកเพจហ្នឹងណាបាទនេះเพจហើយ YouTube ហ្នឹងទៅមួយទេបាទទៅមួយទេហើយเพจមួយទៀតគឺឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងប៉ាងលីហូវបាទប៉ាងលីហូវអាហ្នឹង P A N G ជាភាសាឡាតាំងអក្សរឡាតាំងណា L W E H O U V ណាហើយ Facebook ហ្នឹងក៏អញ្ចឹងដែរប៉៉ាំងលេខហៅដែរណាដូចនេះ Facebook ហិ Page ហ្នឹងបាទសូមបញ្ជាក់ថាក្រុមហ៊ុន EBC យើងមានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150នៅខាងក្រោយពេលលោកសំចំងាយប្រហែលជា250ម៉ែត្របាទខាងក្រោយពេលលោកសំចំងាយ250ម៉ែត្រណាតាក់តងលេខទូរស័ព្ទមាន012ឬ015ក្តុយនោះ98 11 25012ឬ015ក៏ទុយនឹង98 11 25មកខ្សែទៀតគឺ088 088នឹង time leak 8មួយទៀតក៏ទុយគឺ98 11 25 98 11 25 បាទអញ្ចឹងនេះជាជាប្រព័ន្ធទូរសាពណាបងៗប្របួនអាចគណនាដំណងបាទអញ្ចឹងឥឡូវខ្ញុំបាទសូមជោលទៅក្នុងបទធានបတ်របស់យើងតកតងនឹងបញ្ហាក្រមក្នុងឬក៏ជំងឺរបួសក្រមក្នុងបាទបាទក្រមក្នុងយើងយើងយល់អាហ្នឹងគឺយើងដឹងហើយអឺធ្លាប់លឺពាក្យហ្នឹងធ្លាប់ជួបប្រទេសទៀតក៏មានអ្នកខ្លះបាទតែកាលណាមានរបួសមានស្នាមអីហើយមានការប៉ះពៀប៉ះតង្កិចដួលបោកអី ខាងខ្លាំងអានឹងក្រមហើយខាងក្នុងនឹងវាគិចបំផុតពីការក្រមនេះលើកលែងតែយើងប៉ះពីតិចតួចណាបាទដូចជារូបភាពនេះអញ្ចឹងគេណាគ្រោះធណៈណាឡានអីយ៉ាងណាណាអញ្ចឹងខាងក្នុងនឹងវាប៉ះពីអញ្ចឹងបងបងប្អូនអាចយល់បានហើយបាទរបួសក្រមក្នុងរបួសក្រមក្នុងជាការរបួសដាច់ជွមណាជាលិកានិងកោសិកាខាងក្នុងនៃសរីរាង្គបាទធម្មតាយើងប៉ះពីក្រៅទៅណាប៉ុន្តែវាត្រូវ ទៅទទួលអតិពលខាងក្នុងនោះធម្មតាសរីរាង្គមួយមួយវាមានកោសิกាវាបង្កើតឡើងដល់កោសิกានិងជាលិកាអញ្ចឹងការណាប៉ះធមុនទៅវាប៉ះពាល់ដល់នោះបាទប៉ះពាល់ដល់កោសิกាសរីរាង្គរហូតដល់ប៉ះពាល់សរសៃឈាមនៅខាងក្នុងហ្នឹងប៉ណ្ណោះវាយើងមើលមិនឃើញព្រោះនៅក្នុងក្រៅយើងមើលឃើញតែរបួសណាធំដុំប៉ណ្ណោះរបួសតូចៗមើលមិនឃើញមើលមិនឃើញទេអញ្ចឹងយើងមានណារបួសក្រំក្នុងហ្នឹងគឺគេចមិនផុតទេនៅពេលដែលមនុស្សម្នាក់ម្នាក់ដែលទទួលរងគ្រោះពីការដួលការ បះពីបោកណេះធ្ងន់ធ្ងរហ្នឹងគឺថាកិច្ចមិនផុតទេណេះដូចតេតងក្បាលហ្នឹងក៏ដោយតេតងសួតថ្លើមផ្សេងផ្សេងផ្សេងមកសរីរាង្គហ្នឹងឆ្អឹងណេះអឺគោបទៅផ្នែកហ្នឹងអញ្ចឹងគឺរបួសក្រំក្នុងហ្នឹងគឺជាការរបួសដាច់ជွមណេះទៅដល់អឺប៉ះពាល់ទៅដល់ជាលិកាកោសិកាណេះខាងក្នុងដែលជាលទ្ធផលកើតជាពិគ្រោះធ្ងន់ធ្ងរ ដែលមានផលប៉ះពាល់ទៅផ្នែកខាងក្នុងរាងកាយជួបគ្រោះថ្នាក់ដោយជាបោកក្បាលឬក៏ម៉ូតូឡានគៀបុកឬក៏ប៉ះទង្គិចធ្ងន់ធ្ងរបាទនឹងស្ចិត្តតែមានគ្រោះថ្នាក់អញ្ចឹងកើតឡើងណាបងបងបងអូនអានឹងគឺយើងត្រូវយល់អារឿងគ្រាប់ក្នុងក្នុងនឹងគេចបំផុតទេដូចខ្ញុំនិយាយអញ្ចឹងតើកាលតែមានប៉ះពីហើយអឺនឹងគឺដូចដូចចាក់ស្ដែងចាក់ស្ដែងខ្ញុំមានអតិទិជនច្រើនណាស់ប៉ុន្តែខ្ញុំលើកមួយចុះមិនមែនតែមកលើយូរដែរហើយ អតិជននៅខាងចិត្តស៊ីមរៀបបាទចិត្តស៊ីមរៀបបាទចិត្តស៊ីមរៀបនៅខាងកំពង់ក្តីបាទកំពង់ក្តីផ្លេចនឹកឃើញគ្រួសធ្នាក់ឡានឡានឡានបុកបាទឡានបុកវាកាទៅថាបុកឲ្យដួលបោកក្បាលដេកប៉េះដេកអីប៉ណ្ណោះមនុស្សហ្នឹងឈ្មោះក្បាលជောបាទទួលឫតកោនអីកូនអត់អីនៅតាមសួរព័ត៌មានពីគាត់ហ្នឹងតកោនអត់អីកូនកូនគាត់ពោកូនកូនខ្ទាតទៅអត់អីក្មេងណា ប៉ុន្តែម្ដាយហ្នឹងបោកក្បាលព្យាបាលហើយប៉ុន្តែមនុស្សហ្នឹងនៅឈឺនៅព្យាបាលចូល2 3ខែហើយឃើញទูลតិកោជាប់រហូតនឹងកដៅក្បាលហិគឺក្បាលបាទហ្នឹងនឹងក្រមក្រមខាងក្នុងហ្នឹងណាឲ្យតើតាមឌូលបោកឲ្យប៉ះទង្គិចឲ្យវាក្រមហ្មងខាងក្នុងនេះវាមិនដដែលអឺវាមិនដដែលមិនប៉ះពលទេតែធ្ងន់ធ្ងរចេះហើយណាអញ្ចឹងហើយបានថាមនុស្សច្រើនគ្នានេះដែលមានការរងរបួសក្រមក្នុងហ្នឹងដែលដោយមិនដឹងខ្លួនឬក៏ដឹងដែរប៉ន្តែរមមជុបាយដោះស្រាយវាអត់ចេញក៏មានដែរ បាទអញ្ចឹងកាលនោះខ្ញុំបានជួយឲ្យជាទាំងស្រុងទេបងបាទអត់មានប្រើអីច្រើនទេកាលនោះបាទជួយឲ្យជាប្រើតា ஸ்ப ីររូលីណាហើយនឹងអ៊ីស្តរស៊ីតា២មុខកាលនោះបាទហើយក្រោយមកទៅមានច្រើនទៀតបាទប៉ុន្តែឥឡូវពយល់សិនអញ្ចឹងយល់ហើយណារបួសក្រុមខាងក្នុងហ្នឹងគឺជាការដាច់រលាត់ជួមប៉ាកាប៉ះពៀទៅដល់ជាលេខានឹងកោសកាផ្នែកខាងក្នុង ឬក៏ឆ្អឹងផ្នែកខាងក្នុងនៃសរីរាង្គណាបបតាណាវាវារបូសខាងក្នុងហ្នឹងហើយណាអាហ្នឹងចង់និយាយជូនកៅវាដាច់ឈាមទៀតណាអាហ្នឹងបដាច់ឈាមនៅខាងក្នុងនោះគ្រោះថ្នាក់ធ្ងន់ណាអឺបើស្អិនក្នុងករណីវាដាច់ឈាមខ្លាំងហ្នឹងឈាមនឹងអត់ហូរចេញមកក្រៅអាហ្នឹងអាហ្នឹងគ្រោះថ្នាក់ដល់ជីវិតបដោយណាអញ្ចឹងបើគេប្រយ័ត្នណាអាមួយវាដួលបោកហើយវាហូរឈាមអាហ្នឹងនៅអត់អីឯងនៅក្រាន់បើអាមួយដួលបោកហើយអត់ហូរឈាម ແລະអានេះវាជាបញ្ហាជួនកាលឈាមហ្នឹងវាចេញពីក្រៅសរសៃវាបែកសរសៃហ្នឹងមកវានៅក្នុងក្រៅចូលក្នុងសាច់ហ្នឹងចេញចេញអស់បណ្ដោយរហូតទៅដល់ឈាមហ្នឹងចូលទៅកលែងសួតកលែងណានាណាទៀតផ្សេងផ្សេងហ្នឹងគឺថាគ្រូថ្នាក់ដំណើរការមុខងាររាងកាយហ្នឹងលែងដើរបេះដូងលែងដើរក្រាំងស្លាប់ហ្នឹងមិនបានទេឃើញទេឥឡូវយើងមើលអ្នកនេះជារូបភាពដែលបង្ហាញអំពីគ្រូថ្នាក់ ដែលប្រូតធ្នាក់មានជាប់ហើយនៅខ្លួននឹងក្លាក៏ត្រូវសង្គ្រោះបន្ទាន់ក្លាក៏បាក់ជើងបែកក្បាលជង្គង់ជាដើមលាក់ណាជាដើមលាក់អញ្ចឹងហើយរឿងរបួសអឺដែលយើងរងគ្រោះអំពីការដួលបោកការប៉ះពីធន់ធន់វាគេចមិនផុតអំពីរឿងគ្រាំក្នុងនឹងទីណាហ្នឹងនឹងចង់បច្ចៈជូនអញ្ចឹងណាគ្រប់តែគ្នានឹងឯងដែលត្រូវរងគ្រោះបាទរឿងគ្រាំក្នុងហើយគ្រាំក្នុងហ្នឹងខ្លះយូរអ នៅតែនឹងនៅឲ្យរອບខែរອບឆ្នាំនឹងអត់ងាយជានៅតែឈឺចាប់ណាស់ជាណាស់ខ្លះជាណាស់ខ្លះជាឈឺវិញទៀតក៏វាមិនដែរនេះអាហ្នឹងដែរខ្ញុំចង់លើកបច្ច័យជូនថាមូលហេតុយ៉ាងណាយ៉ាងណាអញ្ចឹងណាបាទអញ្ចឹងឥឡូវគ្រាន់តែបង្ហាញពីសញ្ញាឲ្យបងបងប្អូនៗបានជ្រាបបានដឹងណ៎តើអ្នកដឹងរបួសក្រមក្នុងដោយរបៀបណាយើងដឹងដឹងរបួសក្រមក្នុងដោយរបៀបណា បាទអឺរបបក្រុមក្នុងនេះវាបង្ហាញអានឹងបើយើងមិនតាន់ជាទេវាបង្ហាញហើយវានៅឈ្មោះបាទមែនឯថាយើងជាបាល់ហើយអស់ហើយក្រុមចំនួនថ្ងៃក្រុមអីអស់ហើយប៉ណ្ណិវានៅឈ្មោះបាទអានឹងសញ្ញាថានៅផ្នែកខាងក្នុងមានបញ្ហាបាទវាអត់តាន់ជាសះទេនៅផ្នែកខាងក្នុងហ្នឹងហើយវាអាចចេះទៀតដូចនិយាយអញ្ចឹងថាអាចចេះទៀតថាជាហើយនៅប័ណ្ណឈ្មោះប័ណ្ណអីប៉ុន្តែវាអាចងឺមកវិញនៅថ្ងៃណាមួយ ណ៎រយៈពេលខ្លីឬរយៈពេលវែងអាហ្នឹងក៏មានដែរណ៎ក៏មានដែរអញ្ចឹងហើយបានអឺលើកពយលដើម្បីឲ្យច្បាស់បាទសញ្ញាដែលបង្ហាញមកគឺឈឺចាប់នៅខាងក្នុងឈឺចាប់កន្លែងដែលរបួសណ៎កន្លែងដែលប៉ះពល់នៅរឹងក្នុងពោះស្មាណ៎ឈឺមួយចំហៀងខ្លួននោមឈាមក៏មានណ៎អាស្រ័យទៅលើស្ថានភាពនៃការប៉ះពល់បាទប៉ះតាណាវាក្រំតាណាវាឈឺតាណាខាងក្នុងហ្នឹង បាទអានឹងយើងគេចមិនផុតទេបើនិយាយដល់គេថាគ្មានអ្នកណាម្នាក់គេចផុតទេតើកាលណាប៉ះពីពូសាច់ឈាមយើងហើយយើងបោកធន់ធ្ងររឿងអីគេចផុតគឺបីតែយើងដួលបន្តិចតួយក៏ឈឺប៉ុចច្រមមធន់ធ្ងរបោកក្បាលបោកអីវាមិនណែដូចយ៉ាងហ្នឹងគេណាអ្នកខ្លះព្យាបាលអស់តែនៅតែឈឺនៅតែឈឺហ្នឹងឯងវាអត់ជាបាទព្យាបាលហើយថាមិនអីទេឆែកមើលវាជាសះជាសះបើតែមនុស្សនៅឈឺណែអានឹងក៏មានគេណែ ឯអ្នកឡាបាត់ឈ្មោះមែនប៉ុន្តែដល់រយៈកើកើតឡើងវិញទៀតណាវាមានអញ្ចឹងគេណាបាទអញ្ចឹងអារឿងក្រំក្នុងនោះអឺតែងតែកើតមានធ្វើម៉េចជាវៀងកំអុយគ្រោះថ្នាក់ដល់មកនៅបើមិនចង់ក្រំក្នុងណាបាទហើយសួរអត់លើកឯវែងទេព្រោះរឿងអស់នេះមិនចាំអាចលើកវែងទេព្រោះវាជាជំងឺមួយដែលកើតឡើងពីពីការដែលត្រូវដួលប៉ះពណ៌វាមិនមែនជាបកឡើងដោយមេរោគបកអីទេ បាទវាមិនបកឡើងដោយការដើរខុសប្រកបនៃរបស់រាងកាយអានេះជំងឺផលប៉ះពាល់តាហើយជាជំងឺដែលយើងមើលឃើញនឹងភ្នែកណាតាមរយៈដួលបោកតាមរយៈគ្រោះថ្នាក់ចរាចរណ៍តាមរយៈការប៉ះពៀរផ្សេងផ្សេងណាអានឹងយើងមើលឃើញនឹងភ្នែកអញ្ចឹងមិនមិនមានជាអវយវដែលត្រូវរៀបរាប់អីវែងឆ្ងាយទេព្រោះអានឹងយើងឃើញនឹងអស់គ្នាបាទការព្យាបាលតាមថាមានរបួសអញ្ចឹងយើងព្យាបាលហ៎ឥឡូវសួរថាព្យាបាលព្យាបាលរបៀបម៉េច ជាទូទៅយើងដឹងហើយការព្យាបាលយើងត្រូវការវិជ្ជាសាស្ត្រពេទ្យចាំបាច់ដោយខានមិនបានកាលណាមានរបបស្នាមគឺដាច់ខាតត្បងត្រូវត្រូវពីមុនយើងចេះកាលពីជំនាន់មុនមុនយើងគ្រូខ្មែរអីចឹងទៅបាទហើយក៏មានការជាសះស្បើយឡើងវិញដែរគ្រូខ្មែរហ្នឹងហើយខ្លះក៏អត់រូដររលួយក៏មានណា អឺអ َن ដងក៏ក៏អាចអញ្ចឹងដែរកើតឡើងតែជួបប្រទេសអ្នកខ្លះរោដល់កាត់ជើងចោលរោដល់សបថ្ងៃហ្នឹងដែលគាត់ទៅរកក្រុមខ្មែរហ្នឹងបាទឥឡូវនេះវាជាសះជឿនលឿនអត់មានចាំបាច់ទៅរោអីទៀតទេណាជាសះជឿនលឿនព្រោះมันពិបាកដែរដាច់ខាតខ្ញុំឲ្យយល់បល់គឺថាត្រូវទៅរោប៉ែតបន្តនៅពេលដែលមានគ្រោះថ្នាក់បាក់បែកណាគឺដាច់ខាតត្រូវចូលមន្ទីរពេទ្យជាបន្តបាទព្រោះអានេះมันអាចទៅធ្វើអីកើតទេណាប្រយ័ត្នបងបងប្អូនលោកតានិយាយព្រឹម្មិតយើង មានខ្លះដូចខ្ញុំនិយាយអញ្ចឹងមិនថាបង្អប់គ្រូខ្មែរអីទេប៉ុន្តែយើងត្រូវសិក្សាឲ្យស៊ីជ្រៅពីព្រោះអាហ្នឹងវាเตรียมតៀមតៀកការយកឈាមចេញតៀមតៀកការវះកាត់តៀមតៀកការតម្រង់ឆ្អឹងណាអាហ្នឹងអាចបានទេទៅទៅទៅនេះមិនបានបាទតៀមតៀកការអេកូថតមើលរូបភាពជាក់ស្ដែងទៀតណាមិនមែនចេះតែលេងលេងទេអញ្ចឹងផ្ដាំផ្ញើឲ្យផ្ដាំផ្ញើទៀតបើកាលណាមានគ្រោះថ្នាក់បាក់បែក ណ៎អានឹងគឺទៅមន្តីពេតជាដាច់ខាតអត់អាចទៅណាកើតទេណាសុំសុំបញ្ជាក់ជូនតំណឹងណាបាទកុំអោយមានការយល់ច្រឡំព្រោះខ្ញុំបានជួបប្រទេសនៅអ្នកខ្លះគាត់មិនបានទៅពេតអីក៏ទៅរកគ្រូខ្មែរគ្រូអីផ្លុំស្ដោះអីយ៉ាងណាបើតែទីប៉ុត្តត្រូវកាត់ចោលយើងត្រូវដឹងថាកាលណាវាគ្រោះថ្នាក់បានន័យថាវាត្រូវបាក់ខាងក្នុងហើយអញ្ចឹងបើរហូតទៅដល់បាក់ឆ្អឹងអីវាត្រូវវះកាត់វះកាត់ហើយ អឺត្រូវពង្ហូឈៀមចោលណាពង្ហូឈៀមចោលពួកឈៀមអត់ឲ្យនៅក្នុងសាច់ហ្នឹងទេណាហើយឆ្អឹងក៏ត្រូវតឲ្យឲ្យមមឡើងវិញដែរអឺត្រូវតត្រូវស្វានត្រូវចាប់វិសណាអាហ្នឹងមិនបានអឺអីយើងទៅរកគ្រូខ្មែរគ្រូខ្មែរចាប់វិសមិនកើតបាទយ៉ាងច្រើនថាបាក់ឆ្លោះក្រိတ်តិចតួចអាហ្នឹងបានប៉ុន្តែខ្ញុំនឹងបញ្យលឲ្យបានស៊ីជំរៅទៅលើថាតើការជាសះ ណែនៃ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 ឆ្អឹងហ្នឹងឡើងឡើងវិញហ្នឹងតាមរយៈអីណែអវ័យដែលជាកះសិក្សាស្រាវជ្រាវរួឃើញច្បាស់ដែរណែអញ្ចឹងខ្ញុំនឹងបញ្យោគកន្លែងហ្នឹងលំអិតឲ្យបងបងប្អូនបានជ្រាបហើយត្រូវដោះស្រាយយ៉ាងណាណែបាទអញ្ចឹងសូមសូមបញ្ជាក់ជូនណែរបៀបព្យាបាលគឺអាស្រ័យទៅលើទំហំនៃគ្រោះថ្នាក់ណែត្រូវវះកាត់កន្លែងដែលប៉ះពាល់ធំធំលាក់ណែតាមបែបវិទ្យាសាស្ត្រអានឹងអានឹងរបៀបព្យាបាលនៃគ្រោះថ្នាក់ណែនៃគ្រោះថ្នាក់បាក់បែកហ្នឹង គឺដាច់ខាត់ត្រូវតែទៅពេទៅកលែងណាយ៉ាងណាយ៉ាងណាទៅអេកូទៅថតមើខួរក្បាលថតមើអីសពបែបយ៉ាងមានន័យថាឲ្យផ្នែកខាងវិទ្យាសាស្ត្រពេទ្យនឹងគេដោះស្រាយណាគេដោះស្រាយពីព្រោះវាត្រូវការវះត្រូវការកាត់ត្រូវការតឈឹងឬក៏កែកុនតាណាដែលជាបញ្ហាណានឹងនឹងចង់បច្ចេកជួនបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអានឹងរបៀបជាបាលនៃគ្រូធ្នាក់បាក់បែកគឺ នៅតែណែនាំតដែលចឹងថាអោយទៅប៉ែក៏ប៉ុន្តែណែវានៅក៏ប៉ុន្តែជាទូទៅអឺយើងដឹងហើយថាការប៉ះពាល់ធំធំដែលធาะទៅឃើញអេកូទៅឃើញណែដែលទៅកាវះទៅកាត់ទៅការអនុវត្តវិជាសាស្ត្រប៉ែបែបហិចអានឹងទៅតាមនឹងប៉ុន្តែវាមានការប៉ះទង្គិចធន់ស្រាលស្រាលតូចតូចនោះហើយជាពិសេស យើងដឹងហើយតើកាលណាវាមានសំពីតបុកសំពីតបោកអឺពេលនោះគឺខាងក្នុងនឹងវាត្រូវក្រមហ่ะបាទក្រមនឹងមានន័យថាម៉េចក្រមនឹងមានន័យថាវាប៉ះពាល់ទៅដល់កោសិកានិងជាលិការបស់សាច់ដុំរបស់សាច់របស់សសៃឈាមរបស់សលាក់របស់ស្អីស្អីផ្សេងផ្សេងទៀតណាដែលវាមិនមែនជាលក្ខណៈធំដុំរហូតទៅដល់ថ្នាក់បាក់បែកនោះទេបើបាក់បែកអាហ្នឹងវាជាសាស្ត្រពេទ្យគេធ្វើឲ្យ គេតาะគេស្វានគេចាប់វាចាប់អីយ៉ាងណាអានឹងតាមវិជាសាសហ្នឹងត្រូវវះពងហូរឈាមអីយ៉ាងណាប៉ុន្តែអាផលអាផលដែលទទួលរងអំពីសម្ពាធនៃកាបោកហ្នឹងអានឹងគឺវាប៉ះពាល់ទៅដល់កោសិកាទៅដល់សរសៃឈាមទៅដល់សលាទៅដល់ជាលិកាអីយ៉ាងណានៅផ្នែកខាងក្នុងហ្នឹងអានឹងវាទៅជាក្រំវាទៅជាទ្រមណាវាទៅជាខ្សោយណាអានឹងអញ្ចឹងអានឹងបញ្ហាហ្នឹង ដ acabo... by... by... then... the ែលខ្ញុំចង់លើកលើកយកមកជម្រាបជូនបងបងប្អូនឲ្យបានជ្រាបបាទនឹងមិនតែអ្វីអ្វីដែលសំខាន់បំផុតបន្តពីពេទ្យព្យាបាលហើយណាព្យាបាលឲ្យធំដុំហើយណាត្រូវវះត្រូវកាត់ត្រូវស្អីស្អីហូរហែហ្នឹងហើយហើយបាទអឺវានៅផលក្រំផលតង្កិចផលទទួលរងផ្សេងផ្សេងហ្នឹងរាងកាយរបស់យើងហ្នឹងវាតាមពិតតាមពិតការជិះណាការជិះ ជាឡើងវិញនៅក្រមនៅនៅនៅផលប៉ះទាំងគេទៅលើកោសកាជាលិកាឬក៏ស្អីស្អីអស់ហ្នឹងរាងកាយវាធ្វើការខ្លួនឯងដើម្បីសាស់ឡើងវិញហើយបាទដើម្បីផ្សាស់ពីព្រោះមនុស្សយើងម្នាក់ម្នាក់វាមានកោសកាមានជាលិកាអឺសាស់ផ្សាស់ខ្លួនឯងឡើងវិញណ៎ផ្សាស់ខ្លួនឯងឡើងវិញក៏ប៉ុន្តែនៅក្នុងពេលខ្លះកម្លាំងសាស់ហ្នឹងវាអត់បានគ្រប់គ្រាន់ណ៎គេហៅថា the natural healing of the body បាទសមត្ថភាពសះរបស់រាងកាយវាខ្សោយបាទដល់ពេលវាខ្សោយអញ្ចឹងទៅវាត្រូវការពេលយូរនៅក្នុងការជាក្នុងការជាសះឡើងវិញបន្ទាប់ពីវាកាត់បន្ទាប់ពី surgery ហ្នឹងបាទឧទាហរណ៍ថាពេលខ្លះត្រូវការដល់ទៅដល់រយៈពេលដែលអាចសះបានឡើងវិញមួយខែអ្នកខ្លះលូតដល់2ខែអ្នកខ្លះលូតដល់3ខែឃើញទេវាត្រូវការអញ្ចឹងហ่ะអឺមកពីអី mau ពីសមត្ថភាពរបស់រាងកាយដែលជាអ្នកផ្សះពីកំណើតផ្សះពីធម្មជាតិហ្នឹងវាធ្លាក់ចុះវាធ្លាក់ចុះឃើញទេហើយហើយសមត្ថភាពផ្សះហ្នឹងវាពាក់ព័ន្ធទៅនឹងអេម يون របស់យើងដែរទៀតឃើញទេអេម يون ស៊ីស្ទឹមហ្នឹងដើរតួយ៉ាងសំខាន់នៅក្នុងការផ្សះហ្នឹងឯងឃើញទេប៉ុន្តែវាធ្លាក់អាហ្នឹងដល់ធ្លាក់អាហ្នឹងអវ័យដែលជាគោលការណ៍សំរុំនៅក្នុងការជាសះស្បើយពីការទទួលរងគ្រោះ អូមមថាវាត្រូវត្រូវជាក្នុងរយៈពេល1ខែវាអូបឡាយដល់2ខែអូបឡាយដល់3ខែនៅក្នុងករណីណាណាមួយទៀតនោះនៅពេលដែលអឺកំឡុងផ្សះពិធមជារបស់រាងកាយធ្លាក់ដល់កម្រិត1មែនมันងាយជាវានៅទៅហ្នឹងបាទវានៅរំរៃវានៅរំណាហ្នឹងវាអត់ងាយជាឃើញទេអឺវាអាចអញ្ចឹងអាវាអាចអត់ងាយជាឬក៏អញ្ចេះទៀតដែរវាមានករណីច្រើនយ៉ាងឬក៏ពេលខ្លះ វិជាហើយណាយើងចាត់ទុកថាយើងជាហើយណារាងកាយនឹងវាគ្រាន់បើលែងឈឺលែងអីបើដល់ពេល2ឆ្នាំ3ឆ្នាំក្រោយឬក៏6ខែអីយ៉ាងណាក្រោយស្ ياب ស្ ياب ឲ្យឈឺទៀតណាមានអារម្មណ៍ឬក៏ឈឺនៅកន្លែងដែលរងគ្រោះនឹងទៀតឃើញទេអានោះមកពីកំឡុងផ្សះហ្នឹងវាអត់ទាន់បំពេញគ្រប់គ្រាន់ នៅមិនមិនទាន់បំពេញគ្រប់គ្រាន់វាបំពេញមកលមលមឧបមា100អញ្ចឹងកម្លាំងផ្សាស់វាបាន80%អីចឹងទៅវានៅសល់20%ឬក៏90%សល់10%ទៀតអញ្ចឹងទៅវាអត់ទាន់ដល់រាងកាយរបស់យើងវាវាមានកម្លាំងត្រឹមហ្នឹងដល់មានកម្លាំងត្រឹមហ្នឹងឲ្យ10%វានៅតែហ្នឹងដល់ពេលរាងកាយហ្នឹងពេលខ្លះវាវាចាប់ដើមធ្លាក់អញ្ចឹងអាកម្លាំងរិចរលដាលនៃការរលាកចាប់ដើមទាញមកវិញហ่ะ នៅ10%ឡើងមក15%ឡើងមក20%ឡើងមកខ្លាំងឡើងឈឺវិញទៀតនៅកន្លែងតដែលគេណាអានេះនេះគឺជាជារឿងរាវនៅក្នុងរាងកាយរបស់យើងដូចនេះអវ័យដែលជារឿងការផ្សះរបស់រាងកាយនៅការដែលកើតមានផលប៉ះពាល់ទៅលើជាលេខកោសកាឬក៏ផ្នែកខាងក្នុងដែលយើងហៅថាក្រំក្នុងហ្នឹងវាជារឿងល្អហើយដែលរាងកាយយើងប្រកែក៏ប៉ុន្តែដើម្បីឲ្យរាងកាយហ្នឹងមានសមត្ថ សមត្ថភាពគ្រប់គ្រាន់ដើម្បីរាងកាយហ្នឹងគឺថាបកាយមានសមត្ថភាពគ្រប់គ្រាន់ណែហើយដើម្បីឲ្យយើងហ្នឹងវាមានជំនឿជឿជាក់ណែថារាងកាយហ្នឹងគឺពិតជាបកាយអាចផ្សះនៅរបួសក្រុមក្នុងខាងខ្ញុំរបស់ខ្ញុំហ្នឹងឲ្យឲ្យខ្លាំងយល់មែនតេនឲ្យវាមានសុខភាពនៅក្នុងការជឿជាក់អាហ្នឹងតើយើងរជំនួយទេមកអាហ្នឹងមិនបានតើរជំនួយណាជំនួយជំនួយអី ការរោជំនួយនេះមិនអាចទៅរោអីកើទេលេបថ្នាំអឺប៉េតអានឹងលេបលេបបានប៉ុន្តែមិនមិនមិនជាជំនួយទេអានឹងមិនហើយជាជំនួយទេថ្នាំលេបដើម្បីកុំឲ្យវាឈឺចាប់ពេកលេបដើម្បីបកើកការផ្សះអីធម្មតាអឺពពុអង់ទីសេបติกអីដើម្បីកុំឲ្យមេរោគបាក់តេរីចូលតើអីចឹងណាឲ្យវាស្ពឹកឲ្យវាតិចក្នុងកុំឲ្យវាឈឺអីចឹងទៅប៉ុន្តែអាកំពុងផ្សះ របស់ធម្មជាតិនេះມັນត្រូវការថ្នាំទេអាហ្នឹងគឺត្រូវការពពੂកផលិតផលធម្មជាតិណាដែលសម្បូរបែបតដោយសារធាតុបំពន់អ្នកត្រូវការហ្នឹងត្រូវការហ្នឹងណាគ្រាន់តែថាយើងយកផលិតផលណាអឺរបស់ណាវាមានកម្លាំងផ្សាស់របៀបម៉េចណាទៅជួយអាហ្នឹងបាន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 ណាបើយើងមិនជួយទេអឺលັດតិភាពដែលយើងត្រូវបិ chond ឬក៏អุปឡាយនៃការជាយូរឬក៏ជាដែរឬជាមិនដាច់ ណាស់មកអាចតែជាមិនដាច់ឃើញអាចជាអញ្ចឹងទៅយើងគិតថាជាហើយបើទៅអាចរើឡើងវិញបាទអានឹងអានឹងអញ្ចឹងណាចង់ពយលជូនអញ្ចឹងតាមពិតយើងមានកម្លាំងផ្សះហ្នឹងមកជួយខ្លួនឯងហើយក៏ប៉ុន្តែដោយសារវាអត់គ្រប់ដូចខ្ញុំជំរាបជូននេះអត់គ្រប់ដល់អត់គ្រប់ទៅពេលខ្លះវាអាចនឹងឈឺឡើងវិញឬក៏អូបលាយយូខាតការងារអីចឹងជាដើមឡ่ะអឺដើម្បីអោយសុខភាពទៅមកអាហ្នឹងតើរយជំនួយអញ្ចឹងអាហ្នឹងមិនបានណាហើយរឿងនេះរឿងរឿងពិតប្រកបណាបាត់ពិសោធន៍ ចរើនជាមួយនឹងបញ្ហានេះខ្ញុំបានជួបច្រើនណាស់ណ៎អញ្ចឹងហើយបងបងអូនបងទាំងអស់ត្រូវស្វែងយល់មិនមានកូនចៅអឺដែលមានគ្រោះថ្នាក់បាក់បែកអីក្រំក្នុងអីគឺដាច់ខាតត្រូវដើម្បីអោយសុវត្ថិភាពនិយាយដោយໃຜថាដើម្បីអោយសុវត្ថិភាពណ៎កុំអោយយើងពិបាកទៅថ្ងៃក្រោយណ៎ដើម្បីកុំអោយយើងវារងគ្រោះឬក៏វាឈឺនឹងយូរពេកណ៎ហើយឬក៏ថាអវជាទាំងស្រុងតបង ណ៎វិពោដូចយើងនិយាយចឹងថារឿងផលប៉ះព <Denis más im Bondata> ាល់វាគិតមិនផុតទេតើកាលណាគ្រោះថ្នាក់ហើយបាទផលប៉ះពាល់ប៉ុន្តែសម្ណាងល្អអាជាលិកាកោសិកាវាចេះជួសជុលខ្លួនឯងវិញហ្នឹងធម្មជាតិវាចេះជួសជុលដោយធម្មជាតិហ្នឹងមកប៉ុន្តែគ្រាន់តែយើងត្រូវជួយណ៎ហើយសួរថាចុះផលិតផលអីដែលគួរតែជួយហ្នឹងក្នុងបញ្ហាក្រំក្នុងណ៎យើងនិយាយរឿងក្រំក្នុងណ៎ក្នុងបញ្ហាក្រំក្នុងផលិតផលដែលគួរប្រើគឺមាន4មុខ នេះចំបាច់បើអាចទៅបាន4មុខតែបើមិនអាច3ប៉ុន្តែ4មុខវាប្រសើរដែលផលិតផលដែលគួរប្រើចំបាច់ហ្នឹងគឺ Spirogyra Macca Spirogyra Macca ហ្នឹងវាជាវាជាជាអាហារបំពន់អាហ្នឹងវាសម្បូរបែបតសារជាតិវីតាមីនប្រូតេអ៊ីនរ៉ែដើម្បីទៅជួយកោសិកាហ្នឹងឲ្យតល្យៈភាពឲ្យខ្លាំងឡើងវិញឃើញនេះទី1ទី2យើងត្រូវប្រើប្រាស់ពពួកវីតាមីន C Ester C Ester C នេះគឺវាជាប្រភេទ គេហៅថាប្រឆាំងទនងការរលាកហ្នឹងការបាក់បែកហ្នឹងនៅក្នុងរៀងកាយយើងហ្នឹងគឺខ្លាំងការផ្សះគឺខ្លាំងអីហ្នឹងអញ្ចឹងត្រូវបើកផ្សំសួរថាជោះចាំបាច់ប្រើតែអីបើយើងប្រើនេះហើយដើម្បីបកកើនល្បឿនអូវិឆាប់ជាមួយយ៉ាងតកតូននឹងការផ្សះហ្នឹងគឺមិនចោលទេមិនចោលទេការប្រឆាំងរលាកការផ្សះហ្នឹងគឺអត់ចោលជាដាច់ខាតចឹងបង បាទយើងប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលនេះក៏ចឹងដែរ ক্লো រ៉ូហ្វីលក៏មានតួនាទីក្នុងការផ្សះដែរហើយម្យ៉ាងជួយរៀបកាយឲ្យតលិយាភិបដែលយើងអត់ចោលឯងនៅជាក់ស្ដែងអឺមើអតេតិជនម្នាក់គាត់នឹងវះកាត់ជើងបាទវះវះផ្នែកគូតបៅផ្នែកវះឲ្យ2ខែដល់រួចទេណាដំបូងដើរបានយូរដើរលេងរួចទៅដែរលើខាងផ្នែកខាងវិជាសាស្ត្រពេទ្យថា អីទេអីទេវាມັນជាចោតទេបន្តិចដាក់រួយប៉ណ្ណោះគាត់ថា2ខែហើយយឺតឆ្នាំឡើងឈឺក្កែរហើយណែគាត់ជើញមកក្រុមហ៊ុននេះមកណឹងមកតាមរយៈអ្នកស្គាល់បាទអ្នកអ្នកកង3ដែលសាស្ត្រដឹកភ្ញៀវមកណាបាទគាត់មកហើយមានចុះពីកង3រួយណាដល់សែងពីព្រោះហេតុអីមិនចឹងគាត់ដាក់ជើងចុះឈឺបណ្ដោយបើលើកអត់ឈឺទេប៉ណ្ណោះដាក់ចុះឲ្យតែដាក់សម្យងចុះគឺឈឺហ៎ ដល់សែងអីខ្ញុំបាទក៏ស្មានតែជំងឺសង្គ្រោះមិនតាន់ណារកស្ដីឲ្យបុគ្គលិកអីទៀតដល់ព្រោះសង្គ្រោះមិនតាន់យើងត្រូវទៅពេទ្យអត់មានមកក្រុមហ៊ុនទេមកក្រុមហ៊ុនផ្នែកខាងរាមរាយដល់អញ្ចឹងទៅគាត់ក៏សួរនោមទៅជួបភញផ្សេងផ្សេងហើយក៏សួរនោមថាអូគាត់វះកាត់បាទវះកាត់ហើយគាត់អត់ជាណាហើយឈឺអឺលោដល់ពីដើរដើររួចតិចតិចដល់ដើរលេងរួចសោះហើយដាក់ជើងសំយ៉ុងអត់បានគឺឈឺជាប់ហ្មង រត់លើកឡើងកាលនោះគឺខ្ញុំបាទណែនាំឲ្យប្រើតែបីមុខហ្នឹងបីមុខហ្នឹងបាទ chlorophyll maca easter sea ឲ្យប្រើ chlorophyll ហ្នឹងកាលនោះគាត់មិនមានលក្ខណៈធំធេងទេយកតែក لاص ដបកាលនោះគឺបោះខ្ញុំប្រើហ្នឹងយកនៅសល់ក لاص ដបផ្សំឲ្យបដោយទៅបាទបានមកដល់មួយអាទិត្យដើរប្រយមួយដល់មួយអាទិត្យផងគាត់ថា3 4ថ្ងៃធូរបោះជ្រឺដាក់ជើងចូលលេឈឺបដោយ បាទហើយដោះបានមកទឹកគាត់ដាក់ដើរដើរផឹកតែមួយឈុតនឹងជាបាត់ដូចគេបេះចោលនឹងអស់តាអ៊ីស្ទើរនឹងមួយកំប៉ុងហើយនឹងអឺមួយកាកំប៉ុងតូចមួយទឹកខ្លរវិលកន្លះដបជាបាត់បាទជាបាត់ណាអញ្ចឹងហើយបានថារឿងអឺរឿងរបួសក្រុមក្នុងវះកាត់ហើយដែលមិនតាន់ជាហ្នឹងប្រកែកណាស់ប្រកែកណាស់តាមពិតទៅគឺវាជំរុញបង្កើនការភាសាព្រោះសមត្ថភាពរបស់រាងកាយពេលខ្លះវាអត់មានសមត្ថភាពក្នុងការភាសាទេ ແລະសមត្ថភាពកាយភាសារបស់ធម៌ជាតិរាងកាយហ្នឹងវាធ្លែកចោះហើយដល់អញ្ចឹងងាយណាស់ជាអត់ងាយជាទេនៅនឹងនៅនឹងមិនងាយជាទេខ្ញុំជួបច្រើនអ្នកខ្លះតំបៅមកចង្អុលដៃហើយណាស់ងាយជាទេលេបថ្នាំហើយលេបលេបអឺសួរថាចុះអាថ្នាំហ្នឹងអត់បកកែទេហើយបានអញ្ចឹងមិនថ្នាំមិនបកកែទេថ្នាំតើគេផលិតមកបកកែហើយបាទវាមិនមិនមិនថាមិនបកកែទេព្រោះគេបិសោតហើយមុនយកមកលក់គេបិសោតហើយហ៎ថាមិនផលិតមកអត់បិសោតអីបកកែរបស់គេ ក៏ប៉ុន្តែអវ័យដែលມັນប្រកែហ្នឹងគឺខ្លួនយើងឯនេះទេມັນប្រកែនោះបាទសម្បៀបបាត់បងមកខាងដែលយើងមានកំឡាំងផ្សះពីឆ្នាំបើថាកំឡាំងផ្សះពីរាងកាយវាអត់មានប៉ណ្ឹងហើយអាកំឡាំងផ្សះពីរាងកាយហ្នឹងអាហ្នឹងធំបើនិយាយមករយអានេះស៊ីចូលសឹង60 70%បាត់ហើយហើយយើងយើងអត់ប្រមជួយអាហ្នឹងមេជៀកកើតអត់ជៀកទេអត់ជៀកទេគេទេអញ្ចឹងអវ័យដែលខ្ញុំចង់លើកឡើង ដើម្បីបងបងបងប្អូនបានយល់អំពីរឿងរ៉ាវនៃបញ្ហាក្រំក្នុងនៃបញ្ហាមិនងាយជាបន្ទាប់ពីវាកាត់ហើយប៉ែតព្យាបាលហើយនៅគ្រោះធ្នាក់នោះនេះផលិតផលប៉កែបំផុតអានឹងនិយាយពីរឿងក្រំក្នុងណមិនងាយសាស់ហ្នឹងប៉កែណាស់បើមិនមានផលិតភាពត្រូវប្រើទឹកដោះគោដុំមួយទៀតបើអាចពីព្រោះហេតុអីបានត្រូវប្រើទឹកដោះគោដុំព្រោះជំរុញបង្កើនអ៊ីម يون យើងឲ្យខ្លាំង បាទទឹកដោះគោរំលោហ្នឹងគឺផលិតចេញពីទឹកដោះគោរយៈពេល6ម៉ោងមានតួលេខនីតិគេហៅថាមានតួលេខនីតិពីរយ៉ាងគឺទីមួយ grow factor ហ្នឹងខ្លាំងហើយ immune factor ហ្នឹងខ្លាំងបាទកតាកាពីហ្នឹងខ្លាំងហើយនឹងកតាលូលាស់ខ្លាំងឃើញទេអញ្ចឹងយើងប្រើអັນហ្នឹងហ่ะយើងប្រើអັນហ្នឹងហ่ะដើម្បីជំនួយឲ្យឆាប់ជាបំផុតអញ្ចឹងអានេះជួយតည့်តងនឹងបញ្ហាក្រំក្នុងណាអញ្ចឹងបងបងបងទាំងអស់តង្អស់ដែលកំពុងតាមដានស្ដាប់បើសិនមាន បងប្អូនកូនចៅមិត្តភក្តិសាច់ញាតិសម្ដានអីដែលគាត់មាននូវបញ្ហាគ្រោះថ្នាក់បាក់បែកដែលខាងផ្នែកវិជាសាស្រ្តពេទ្យនោះបានព្យាបាលហើយមិនតាន់ជានេះអានេះបកកែឬក៏យើងចង់ថាហេ allow ខ្ញុំថ្នាំពេទ្យខ្ញុំផឹកហើយប៉ណ្ណិខ្ញុំចង់ផឹកថែមទៀតដើម្បីឲ្យកັນជាទាំងស្រុងណាដើម្បីកុំឲ្យវារើហើយជានឹងគឺជាទាំងស្រុងតែម្ដងណាអាហ្នឹងក៏ប្រើដែរឃើញទេប្រើដែរនេះចាំពយលជូនចឹងណា បាទអញ្ចឹងនេះគឺអ្វីដែលខ្ញុំចង់លើកឡើងធេតតងនឹងក្រុមក្នុងណាស់កុំភ្លេចអស្ចាស់ឥឡូវនិយាយទៅធេតតងនឹងឆ្អឹងវិញម្ដងគ្រោះធ្នាក់ដូចគ្នាបាទគ្រោះធ្នាក់ដូចគ្នាបើមិនក្នុងករណីគ្រោះធ្នាក់នោះរហូតទៅដល់បាក់បែកឆ្អឹងអានោះដូចនិយាយសាដើមអញ្ចឹងអានោះដាច់ខាតដល់អយុបលគឺត្រូវទៅពេទ្យបន្ទាន់ដល់មកបាទអត់អត់អត់បានទេទៅពេទ្យដាច់ខាតបើអត់ទៅអត់បានទេបាទទៅពេទ្យដើម្បីដូចខ្ញុំនិយាយអញ្ចឹងគេគេថតគេឆ្លោ គេមើលស្ថានភាពឆ្អឹងនឹងតើវាបាក់វាបែកវាគ្រោះថ្នាក់របៀបម៉េចណាអ្នកខាត់គឺត្រូវតើមើលហើយដើម្បីវះកាត់ដើម្បីយកឈាមចេញផងដើម្បីតឆ្អឹងឲ្យត្រូវផងពីព្រោះឆ្អឹងណាដាក់បញ្ចុះគ្នាដាក់បាននេះណាដាក់បញ្ចុះគ្នាវាតជាប់គ្នាវាខុសឆ្អឹងបាត់ហើយម៉េចទេអញ្ចឹងហើយបានខ្ញុំជានិញ័យថាផ្នែកវិទ្យាសាស្ត្រពេទ្យហ្នឹងគេមើលឃើញច្បាស់អញ្ចឹងឯអេកូទៅណាដល់ពេលគេចាប់ហ្នឹងគេមុននឹងចាប់គេថតហើយថតទៀតដើម្បីតឆ្អឹងនឹងយ៉ាងម៉េច ណ៎សុំបិទតវះកាត់តហើយហ្នឹងក៏គេត្រូវថត់ឲ្យច្បាស់លាស់ត្រឹមត្រូវដើម្បីមើលឃើញឃើញណ៎ហើយម្យ៉ាងគេត្រូវប៉ង់ណ៎ប៉ង់ស៊ីម៉ងណ៎ប្លាស្ទ័រហ្នឹងអាបាទបន្ទាប់ពីវះហើយគេត្រូវប៉ង់ស៊ីម៉ងប៉ង់អីហ្នឹងដើម្បីកុំឲ្យយើងវារើតែកាលណារើទៅវាខុសឃើញណ៎ហើយកាលណាវាខុសអាហ្នឹងវាអត់សះទេហើយក៏វាមិនងាយជាហើយជួនកាលវាអាចនឹងមានការរលាកបន្ថែម បាទណេះនឹងអញ្ចឹងហ្នឹងដើម្បីឲ្យឆ្អឹងហ្នឹងវាចាប់គ្នាឡើងវិញឧបមាថាបាក់របៀបមិនអញ្ចឹងឲ្យវាត្រូវงំវាឡើងវិញណាដូចយើងដាក់ថាត្រូវงំត្រូវស្ពឺវាអញ្ចឹងណាបាទហ្នឹងអញ្ចឹងមិនបានបាទត្រូវដាក់ដាច់ឯយ៉ាងណាយ៉ាងណានឹងតាមវិជ្ជាសាស្ត្រពេទ្យណាដាច់ខាតគឺត្រូវទៅពេទ្យអញ្ចឹងបើខ្ញុំឲ្យយោបល់ថាអត់មានទៅណាទេណាផ្ដាំផ្ញើដល់តក្កាណាបាក់បៃឆ្អឹងឲ្យបៃកាត់ទៅពេទ្យដែរបាទបងពេទ្យគឺច្បាស់នេះច្បាស់100%អត់មានចោតទេ បាទអ្វីដែលចង់លើកឡើងមួយទៀតនេះគឺតកតងទៅនឹងរឿងការសះស្បើយនឹងឡើងទៀតហើយខាងវិជាសះពេទគាត់តគាត់ធ្វើយ៉ាងណាហ្នឹងតាមវិជាសះរបស់គាត់ត្រូវតែឲ្យគាត់ធ្វើក៏ប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងនៅក្នុងចំណុចតកតងនឹងការឈៀសះស្បើយនេះដាច់ខាតត្រូវរູ້ចំនួនទៀតហើយណាដាច់ខាតត្រូវរູ້ចំនួនហេតុអីបើចាំមិនចេះរູ້ចំនួនពីព្រោះអញ្ចឹង រៀងកាយរបស់យើងជាទូទៅដូចខ្ញុំនិយាយខាងដើមថាវាមានសមត្ថភាពក្នុងកកាភាសាសំបីតឆ្អឹងនឹងកដោយឆ្អឹងនឹងគឺកោអក្សរឆ្អឹងវាតខ្លួនវាអ្នកដែលតភ្ជាប់នឹងគឺកោអក្សរឆ្អឹងនឹងឯងជាអ្នកតបាទអត់មានអ្នកណាមកតជំនួសកោអក្សរឆ្អឹងឯងបើយើងដាក់ចន្ទនាវាតទៅនឹងបើដាក់ខុសណាខុសឆ្ងាយពីគ្នាវាតមិនបានទេណាព្រោះអាហ្នឹងវាត្រូវតមុខគ្នា ណ៎កោសកានេះមួយមួយវាត្រូវចាប់មុខគ្នាហើយបើយើងដាក់ខុសតមិនបានដាក់ក្លៀតពីគ្នាតមិនកើតអញ្ចឹងបានគេត្រូវចាប់ដៃចាប់វិសអបឲ្យនៅនឹងចេះបាទដើម្បីឲ្យកោសកាឆ្អឹងរវាងកោសកាឆ្អឹងមកខាងមកខាងហ្នឹងគឺត្រូវចាប់មុខគ្នាឡើងវិញណ៎ត្រូវបស៊ីគ្នាឡើងវិញឃើញទេអាហ្នឹងអញ្ចឹងអញ្ចឹងគឺខ្ញុំចង់បញ្យល់ជូនថាជាតិធម្មជាតិឆ្អឹងក៏ដោយកោសកាសាច់ក៏ដោយឈីលីកាក៏ដោយស្អីក៏ដោយនៅក្នុងរាងកាយហ្នឹងវាតខ្លួនវា វាចេះធ្វើការហើយបាទអត់មានអ្នកណាមកជំរុញឲ្យវាធ្វើការទេតាមប្រតិបត្តិការធម្មជាតិអាហ្នឹងបាទខាងក្រុមគ្រូពេទ្យអីគាត់គ្រាន់តែជួយយើងនិយាយថាគ្រូពេទ្យជិះអ្នកជួយតអាហ្នឹងយើងនិយាយជារួមអញ្ចឹងចឹងណាតែម្ដងទៅហ្នឹងគាត់ជួយតទៅហើយគាត់ជួយវះគាត់ជួយកាត់គាត់ជួយចាប់វិសគាត់ជួយរៀបចំអីចឹងទៅប៉ុន្តែយើងអញ្ចឹងនិយាយថាអ្នកដែលតពឹតអ្នកដែលតពឹតជាអ្នកណាអ្នកណាដែលជាអ្នកតពឹតតតពឹតតយ៉ាងម៉េច តតភ្ជាប់ពីធម្មជាតិហ្នឹងណាបាទតឡើងវិញហ្នឹងណាហ្នឹងគឺកោសិកាឆ្អឹងហ្នឹងឯងបាទកោសិកាឆ្អឹងហ្នឹងឯងណាដែលជាអ្នកតដែលជាអ្នកសះពិតណាអឺជោះបើសិនទៅជួយហើយយើងដាក់ខុសអូតបានហ្នឹងមិញលោកគ្រូពេទ្យគាត់គាត់គាត់ធ្វើហ่ะគាត់រៀបចំអីចឹងមើលបច្ច័យដុនគាត់ដាក់ឆ្អឹងហ្នឹងឃ្លាតពីគ្នាតកើតទេអត់កើតទេឆ្អឹងឆ្អឹងតមិនកើតបើឆ្ងាយពីគ្នាបាត់ហើយគេណាបាទអូមិនឆ្អឹងចឹងតគម្លាតប៉ុណ្ណេះ តកៅរីអត់ទេតដាក់ជលគ្នាណែអញ្ចឹងអញ្ចឹងអញ្ចឹងអ្នកដែលសះមុខហ្នឹងគឺឆ្អឹងអ៊ីចឹងបាទកោសកាឆ្អឹងណែអាហ្នឹងអញ្ចឹងនេះហើយអវ័យដែលខ្ញុំចង់បញ្ជាក់ជូនក៏ប៉ុន្តែដូចលើកឡើងតាំងតៃអញ្ចឹងថាពេលខ្លះសមត្ថភាពកោសកាឆ្អឹងគឺថាវាចុះខ្សោយហើយជាពិសេសដូចជាវ័យចាស់ផងនោះ បាទវាមិនដូចក្មេងបើក្មេងសមត្ថភាពនេះកោសកាឆ្អឹងកោសកាផ្សេងផ្សេងនោះវានៅខ្លាំងវានៅបកកែមកពីគេទទួលទានចំណីហានបានច្រើនគ្រប់គ្រាន់ហើយដល់យើងចាស់អឺវាមានបានគ្រប់គ្រាន់ឯណាសារជាតិចិញ្ចឹមมันបានច្រើននេះសូម្បីតអត់ឈឺហ្នឹងនៅរ៉ាទទួលទានបានច្រើនបើយុទ្ធមមឈ្មោះបាក់បៃឆ្អឹងទទួលទានបានទៀតហ្នឹងអត់ទេហើយដល់អញ្ចឹងកោសកាឆ្អឹងកោសកាស្អីផ្សេងផ្សេងនោះវាធ្លាក់ទាំងអស់ធ្លាក់ទាំងអស់ដូច្នេះកំឡុងផ្សះ របស់គាត់នឹងគឺថាมันបានខ្លាំងគ្រប់គ្រាន់នៅក្នុងការតឆ្អឹងនឹងឲ្យឆាប់ជាទេបើតែក្មេងគេត្រូវកាម1ខែចាស់ត្រូវកា3ខែដោះនេះដែរវាខុសគ្នាអញ្ចឹងហ៎มันថាចាស់ទេពេលខ្លះរាងកាយរបស់ក្មេងណាមួយនោះក៏អាចអញ្ចឹងដែរណាក៏អាចអញ្ចឹងដែរដោយសារសមត្ថភាពរាងកាយគាត់ t ្លែកចុះវាមិនដូចគ្នាទេមនុស្សយើងគេទេមានអ្នកខ្លះជា2ខែអ្នកខ្លះជា3ខែខ្លះ4ខែអ្នកខ្លះកាលាខែគេទេវាមិនដូចគ្នាដូចគ្នាទេ ត្រង់ចំណុចនេះហើយដែលខ្ញុំចង់បញ្ជាក់ជូនថាដើម្បីឲ្យសុខភាពដើម្បីឲ្យឲ្យមានកម្លាំងផ្សាស់នៃកោសិកាឆ្អឹងនិងកោសិកាឆ្អឹងនឹងខ្លាំងយើងត្រូវរੋជំនួយជំនួយសម្រាប់កោសិកាឆ្អឹងនេះត្រូវប្រើប្រាស់ផលិតផលឯកទេសណែមិញនឹងខ្ញុំបានជំរាបជូនផលិតផល៤មុខដែលត្រូវប្រើប៉ុន្តែបើតកតងនឹងឆ្អឹងអត់៤មុខឯងគឺត្រូវប្រើប្រាស់ផលិតផលបន្ថែមគឺកាល់ស្យូមនេះនេះ នេះកាល់ស្យូមនេះអា4មុខនឹងត្រូវប្រើហើយត្រូវប្រើហើយបើអាចនេះបើអាចណាតែបើមានលັດធិបដាក់ឲ្យ5មុខនេះអាហ្នឹងបើនិយាយមិននិយាយមិននិយាយក្រំក្នុងបើក្រំក្នុងមិនបាច់ក៏បាននេះកាល់ស្យូមមិនបាច់ហ៎បាទតែបើឆ្អឹងអត់ចោលដាច់ខាតសុកចិត្តយើងអាចថាបើខ្វះលັດធិបយើងដកដកអានិជញឬដកទឹកក្លររវៀលចេញក៏ប៉ុន្តែជាទូទៅជាទូទៅយើងក៏អាចដឹងបានថាកាលណា កាលណាយើងមានបញ្ហាបាក់បែកឆ្អឹងបានន័យថាយើងគ្រោះថ្នាក់អញ្ចឹងខាងគយសារពើវះកាត់អីយ៉ាងណាប៉ណ្ណេះសួរថាគេចផុតពីការគ្រាំក្នុងទេគេចមិនផុតទេណាគេចមិនផុតពីការគ្រាំក្នុងទេហើយអារឿងបាក់ឆ្អឹងវាបាក់ហើយប៉ុន្តែគ្រាំក្នុងវាមិនេចផុតគេចមិនផុតអញ្ចឹងបើយកល្អប្រើឯងទាំងអោះណាប្រើទាំងអោះអាហ្នឹងបើដាល់ទៅត្រាក់បាក់បែកឆ្អឹងគឺថាអត់ចោលដាក់ឲ្យទៅមក complaint តែបើសិនវាអត់ដាល់ថ្នាក់បាក់បែកឆ្អឹងទេវាត្រឹមតែបគ្រាំក្នុង ពាក់ព័ន្ធនឹងសាច់ពាក់ព័ន្ធអីអានេះយើងប្រើបែបនេះបានណាហើយបើសិនក្នុងករណីថាក្រំអានឹងដាក់ទៅទាំងអស់បដោយហើយសួរថាម៉េចបានចាំបាច់ប្រើពួកផលិតផលហ្នឹងដូចលើកនិយាយអញ្ចឹងថាមកពីសមត្ថភាពរាងកាយវាខ្សោយតែកាលណាសមត្ថភាពរាងកាយវាបាត់បង់សមត្ថភាពក្នុងការផ្សាស់សូម្បីតែឆ្អឹងក៏ដោយណាបើសិនថាយើងបដោយឲ្យឆ្អឹងនឹងផ្សាស់វិធមជាតិតាមរយៈកោសិការបស់មនុស្សចាស់អីมันងាយទេมันងាយជាទេមិនដឹងពេលណាទេ បើថាត្រូវជា2ខែចង់6 7ខែអីនោះអញ្ចឹងវាខាតពេលហើយអញ្ចេះទៀតពេលខ្លះហ្នឹងគឺថាការជាសះហ្នឹងអត់អត់អត់ទាំងស្រុងទៀតវាជាអូម៉ាណាម៉រយអញ្ចឹងវាជាបាន90%អីចឹងទៅហើយវានៅទៅហ្នឹងវានៅ10%ហ្នឹងវាវាមិនទាំងស្រុងវាមិនយើងហៅថា heal completely វានិយាយថា heal completely ឬក៏ completely heal វាអត់ជាទាំងស្រុងអាហ្នឹងវាជាបញ្ហាចោល ហើយអាចរើឡើងវិញទៀតណែអាចរើឡើងវិញទៀតណាដែលយើងជួបណាមិនថាក្មេងថាចាស់ទេដែលមានគ្រោះថ្នាក់បាក់បែកយ៉ាងជាបាលយើងនិយាយតែជាជាហ្នឹងបើដល់ថ្ងៃដល់ខែណាមួយនោះអឺរៀងកាយយើងចាប់ដើមធ្លាក់ចុះរើអាចជំងឺនឹងឡើងវិញឈឺអាកន្លែងបាក់បែកហ្នឹងណាមួយយ៉ាងទៀតកាលណាយើងបាក់បែកបើទោះបីយ៉ាងណាក៏ដោយបើសិនយើងបដដោយឲ្យ ឲ្យឲ្យកោសេកាឆ្អឹងនឹងវាតខ្លួនវាឡើងវិញនឹងពេលខ្លះសមត្ថភាពតនឹងអត់គ្រប់គ្រាន់ទេណ៎យើងអាចអាចឈឺឬក៏យើងអាចបើថាមានបាក់បែកតណាវាអាចបាក់កលែងតដែលនឹងទៀតក៏អាចថាបាត់ដែរមកពីសមត្ថភាពសះនឹងវាអត់ដល់កម្រិតណ៎អាហ្នឹងក៏អាចកើតឡើងដែរពីព្រោះយើងក៏ដឹងដែរថាឆ្អឹងដែលបានបាក់បែកហើយវាមិនអាចនឹងដូច ជាអង្ដែលយើងមិនបាក់បែកឯងមិនដាក់បែកបាក់បែកហ្នឹងវាខ្លាំងជាងអាចឆ្អឹងដាក់បាក់បែកហ្នឹងគឺថាវាមិនខ្លាំងដូចឯងធម្មតារបួសស្នាមឯងតវាមិនស្រួលទេណាបាទអញ្ចឹងដើម្បីឲ្យប្រកបប្រជាដើម្បីអូវច្បាស់ទេម៉ងអាហ្នឹងខ្ញុំបាទឲ្យយល់ថាប្រើទៅម៉ងបាទប្រើឲ្យដល់កម្រិតដាក់កាល់ស្យូមហ្នឹងណាកាល់ស្យូមបើមិនបានអីតក៏បីមុខដែរកាល់ស្យូមអ៊ីស្ទើរអឺ ஸ்ப ីរ៉ូលីណាម៉ាកាហ្នឹងអាហ្នឹងបើថាវាវាក ्वा ះផលិតផល ណែហើយបើតាមានដាក់ឲ្យក្រុមមុខបដោអីណាអញ្ចឹងនេះជាបរិធានបတ်មួយដែលខ្ញុំចង់បច្ចៈជូនសង្កត់ធ្ងន់ទៅកាន់បងបងបងអូនទាំងអស់ដែលកំពុងតាមដានស្ដាប់ហើយជាពិសេសបរិធានបတ်ដែលលើកយកមកជម្រាបជូនតកតងនឹងក្រមក្នុងតកតងនឹងអឺការបាក់ឆ្អឹងដែលក្រុមគ្រូពេទ្យគាត់បានព្យាបាលឲ្យយ៉ាងណាហើយយើងចង់ឲ្យវាសាស់ចង់ឲ្យវាបកកែចង់ឲ្យវាជៀសលឿនចង់ឲ្យវាជាទាំងស្រុងអានឹងគឺថាគួតែបានប្រើណាគួតែបានប្រើ អ្នកខ្ញុំខ្ញុំឲ្យយោបល់ណាគួរតែបានប្រើដាច់ខាតបាទដើម្បីឲ្យវាប្រកាសជានៅក្នុងអារម្មណ៍យើងហើយមួយយ៉ាងទៀតរៀងការយើងក៏មិនរឹងមាំបាទអញ្ចឹងគឺមានការពញ្ញុលប៉ុណ្ណឹងតាក់ទងរឿងក្រមក្នុងតាក់ទងរឿងបាក់បែកឆឹងណាបាទហើយសូមជួយចែកចាយវីដេអូនេះតតគ្នាផងបងបងប្អូននែបានស្ដាប់ហើយបានយល់ហើយសូមជួយចែកចាយតតគ្នាណាហើយរាល់បញ្ហាសុខភាព ណែជួយណែនាំផងបើសិនមានបងប្អូនសាច់ញាតិសណ្ដានមិត្តភ័ក្ដិអីដែលមានបញ្ហាគ្រោះថ្នាក់បាក់បែកអីជួយណែនាំឲ្យគាត់បានប្រើឲ្យបានជាទាំងស្រុងផងនៅជាពិសេសនៅក្មេងៗអីយើងត្រូវធ្វើការទៅងៀរៀនសូតអីវាឆាប់ជាហីផងប្រើទៅឆាប់ជាដូចខ្ញុំនិយាយអញ្ចឹងបើថាគេត្រូវការពេល3ខែជាយើងប្រើតែ1ខែកន្លះទៅ1ខែអីជាបាត់គេនេះវាល្អអញ្ចឹងអ ប <Gãi> ាទអញ្ចឹងសូមអគុណច្រើនណាសូមជម្រាបលាប៉ុណ្ណឹងហើយកុំភ្លេចជួយ share video តតគ្នាជួបគ្នានៅព្រឹត្តិការណ៍បត់ក្រោយៗទៀតពីខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទ